เตรียมตายมันชุบเฮ้ยสับสมัยสับสมัยอะไรอะไรกระสับสมัยอยู่กันโนอะไรสับสมัยกันสับสมัยโอ้นายเจ๊เก่งสมัยที่อะไรนางเนี่ยเฮ้ยสมัยที่สบายสบายไอ้ชอบก็เก่งจังมากไอ้ดูมึงดูมึงมาดูมึงมาเลยมาเลยអូប្រេអាប់វាស្ទើរតែមរែកគេដែរក្រោយតែចោលរួមលើលើវីអើបាទ3បាទ3អាណាបាន3ណាបាន3ហើយយេតោតោតោអាយអាប់អាពីអីវីយូរទៅតោតេតេអាពីយ៉ាអាពីមកមកយេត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 េអឺបាទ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 អឺបំភីចេញជំនែបានទៅលើអណាងទៅដែរចុះឲ្យបាយចុះអើត្រៀមត្រៀមកាត់កាត់អឺមួមួអាវិតអាវិតបានមុនអេណាកុំនេះកុំបាំងគេអាវិតបានមុនអឺមួយទៀតស្បៃអើណាក្តីអឺមិញអាវិតវិញមិញអើចាំមួយម្នាក់បាទអើអមអមយូអឺអាក្តីក្តីបានពីអាវិតបានមួយតាដាំលៀបផ្ទះណានេះបាយហើយអើអាប់បាយហើយមួយទៀតអាខ្មុំខ្មុំអើអាខ្លាមិនអើអានេះបានឈ្នះ2ដងណាចាខំអស់ពីយេស្រាអើຕົកលៀបក្បាលអាខ្លាតើតើតើស្រាអាស្រាអាតារត់ទឹកឆៃយេអាអាអាតុកតុកឆាយេអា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 ដងកបាហាបៃអេខ្ញុំមកពីបិកោព្រេកទេមកទុកអញពឿអីមកយ៉ាងមកជុកទុកឆាទៅការទឹកជូនសំតាក្តីយ៉ាសំតាអាវិឈ្មោះមីកត្រប់មែនទុកអញទីយ៉ាម៉េចកុបក្បាលអាវិតកុបក្បាលអាវិតយើយកមកទៀតទុកហត់ចែកបាយតៃយកជើងក្បាលអាវិតបាយប្រាំនេះអង្គបងទឹកដែរខោអញយ៉ារងអាមិនថាតាមអ
តារាងស័កនិស័យតារាងស័កនិស័យតារាងឆ្រាក់វិឆ័យស្រាក់និស័យ23តួស្រាក់និស័យ23តួស្រាក់និស័យ23តួត្រាអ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 េអេត្រៃអីអឺត្រោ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 អេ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 តោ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 រុំតោអើស្រអំតោស្រអំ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 អំត្រៃស្រអំអំស្រអះតោរអូតោរអេតោរអូតោអើស្រាក់ពេញតួ15តួស្រាក់ពេញតួ15តួស្រាក់ពេញតួ15តួអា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 អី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 អ៊ូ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 អើអើរឺរឺរឺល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 ឺអេអៃអេអៃអោអៃអោអៃយួរកោកោ